គេថាម៉េចគេថាគេស្រឡាញ់សត្វពេកបានគេហៅសត្វគាត់ពួកអវពយុទ្ធណាវាលឺលឺតាមតិចនេះយល់ទេលឺតាមតិចនេះដល់ពេលវាលឺថាគាត់ចឹងវាថានឹងគួសមហើយយល់ទេដល់ពេលយើងលឺខួននេះគិតខួននេះគិតពីអារម្មណ៍មកយល់ទេម៉ែអញហៅតាអហុកសេងស៊ីបាយអស៊ីបាយកូនស៊ីបាយប៉ុន្តែអញគាត់ស្លាប់ទៅបាត់ហើយអញនៅតែលឺអាពាក្យនឹងព្រោះហើយព្រោះហុកសេងស៊ីបាយកូនតាអារម្មណ៍គិតទៅគិតទៅស្ទាបអារម្មណ៍គាត់ទៅដឹងថាអារម្មណ៍ស្រឡាញ់ដឹងថាអារម្មណ៍ស្រឡាញ់លឿនខួនមិនលឿនតិចទេបើលឿនតិចតគាត់យល់ទេហៅសត្វគាត់ឈួតទេអីយល់ទេសត្វគេហៅវាអញ្ចឹងហើយវាមានមានអីថាវាមើងងាយមានអីថាមិនស្រឡាញ់វាយល់ទេអញនឹងនិយាយថាម៉េចទេពួកវពយុទ្ធវាលឺតែធាហើយយើងលឺខួយល់ទេពាក្យហ្នឹងមើលអញអញកាលពីក្មេងអញទៅមើលអញទៅមើលឪពុកអានោះឪពុកវានោះតាមពិតវាមិនមែនឪពុកវាទេពួកម៉ាឪពុកវាបកើតដល់ពេលទៅជំនាន់ឪពុកទៅឪពុកវាស្លាប់បាត់ហើយពួកម៉ានោះតាមរកឪពុកនោះបែកគ្នាជំនាន់ឪពុកទៅដល់តាមរកអត់ឃើញដល់ពេលមកវិញដល់មកវិញមករកពួកម៉ាគាត់ទៀតដល់រកពួកម៉ាគាត់ទៀតពួកម៉ានោះស្លាប់ជំនាន់ឪពុកបាត់ទៅដល់ស្លាប់ជំនាន់ឪពុកបាត់ទៅគាត់ក៏យកប្រពន្ធពួកម៉ានឹងដើម្បីមើលថែកូនហ្នឹងកូនគាត់4ណា4ហ្នឹង5ហ្នឹងថាគាត់អាអាពូម៉ាពូរៀននៅកាលក្នុងថ្នាក់ទី4ហ្នឹងវានិយាយប្រាប់វាថាឪពុកវាហ្នឹងល្អជាងឪពុកវាបកាទៀតល្អហើយដល់ពេលនេះទៅពេលនេះមើលទឹកមុខគាត់ដឹងហ្មងថាគាត់នឹកពួកម៉ាគាត់ណាគាត់នឹកពួកម៉ាគាត់ពេកដល់ពេលអញ្ចឹងគាត់ថែកូនពួកម៉ាគាត់ហ្នឹងដល់ពេលគាត់ធ្វើកប៉ាល់គាត់ធ្វើកប៉ាល់គាត់ engineer កប៉ាល់ដល់ពេលទៅមិនដឹងជាអាអ្នកបច្ចេកកប៉ាល់បច្ចេកយ៉ាងម៉េចវាស្លាប់ចាក់នឹងវាយបាក់ឆ្អឹងជំនីវាយបាក់ឆ្អឹងជំនីដល់ពេលឆ្នាំដូចជា8 85 86អីអញ្ចឹងពេទ្យអង្គឌួងពេទ្យដូចថាពេទ្យវាវាអន់ណាពេទ្យវាអន់វាមិនសូវចេះមើលដល់ពេលទៅពូទៅមើលទៅមើលគាត់ជាមួយពួកម៉ាក់ពូនឹងទៅមើលគាត់ដល់ពេលកូននឹងវារកបើកភួយមើលបើកភួយមើលឆ្អឹងជំនីឪវាណាហើយគាត់ថាហួយអត់អីទេកូនអត់អីទេកូនអត់អីទេដល់ពេលថាអត់អីអត់អីអញ្ចឹងគាត់ថាអាពូម៉ានពូនឹងប្រាប់ប្រាប់ឪពុកប្រាប់ពូថាពុកឪពុកវាថាអត់អីអត់អីអញ្ចឹងទេប៉ុន្តែតាមពិតគាត់ឈឺធ្ងន់ណាស់ស្អែកឡើងស្លាប់ដល់ពេលអញ្ចឹងពូនៅតែចាំពាក្យថាមិនអីទេមិនអីទេហ្នឹងគឺមិនមែនលឺអាពាក្យហ្នឹងទេលឺអារម្មណ៍យល់យល់ពីដួងចិត្តយល់ទេអញ្ចឹងមិន LP ហ្នឹងពូឃើញវាធ្វើការហត់ដូចសមាជដូចអីចឹងវាធ្វើការហត់មកយប់ទៅភ្លឺគេឲ្យសាល់មកវាកដាលយប់ហ្នឹងដល់វារៀបចំឡើងធ្វើអីឡើងមកយប់ទៅភ្លឺដល់ពេលពូទៅឃើញវាញឹមឃើញវាអីពូពូមិនអីទេខ្ញុំមិនអីទេអាពាក្យថាមិនអីទេមិនអីទេហ្នឹងព្រោះណាស់ក្នុងអារម្មណ៍យល់ព្រោះណាស់គឺដឹងថាទឹកចិត្តទឹកចិត្តលះបង់របស់វាហ្មងយើងផ្លូវអារម្មណ៍ត្រូវដឹងដោយខួរណាដល់ពេលវាផ្លូវអារម្មណ៍ខុសដឹងដោយពាក្យណាដឹងដោយជាតិណាអញ្ចឹងបានហៅគាត់ហៅអីហ្នឹងគេថាគួសមហៅលៀសគាត់ខ្ញុំសប្ងៃកុំតបានលៀសហ្នឹងកុំតបានគាត់ហ្នឹងហើយកុំអីខ្ញុំគ្មានអីបាយកកទេស៊ីគាត់និយាយគាត់អញ្ចឹងគេថាគេគួសមមនុស្សសម័យឥឡូវឡប់អស់ហើយហ្នឹងវិញ្ញាណវាអត់ដឹងជាអារម្មណ៍ណាដឹងខុសដឹងត្រូវអាបរទេសនោះគេហៅសត្វចិញ្ចឹមហ្នឹងគេហៅសត្វគេហៅសត្វគាត់គេហៅសត្វទៅយកវប្បធម៌របស់ពួកអឺរ៉ុបហ្នឹងវប្បធម៌មិនដឹងខុសមិនដឹងត្រូវហ្នឹងវប្បធម៌ឡប់ហ្នឹងយល់យល់វប្បធម៌ឃើញនៅរស់ហ្នឹងបើកភ្នែកនៅរស់បិទភ្នែកនៅរស់ហ្នឹង